វិភាគថាកម្រិតតនកម្ម EBA មិនផ្ដល់ឱកាសឲ្យសង្គ្រោះជាតិរស់ឡើងវិញទេតែក្រុមប្រឆាំងអាចមានបាក់ថ្មីលោកអែមសវណ្ណរាអ្នកវិភាគនយោបាយជើងចាស់ម្នាក់បានធ្វើការវិភាគថាកម្រិតនៃការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបដែលដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាត្រឹមតែ 20% គឺមិនធ្ងន់ធ្ងរច្រើនទេលើបកកណ្ដាលអំណាចហើយស្ថានភាពនេះក៏មិនអាចធ្វើឲ្យបកសង្គ្រោះជាតិរស់ឡើងវិញដែរលោកបន្តថាក្រុមប្រឆាំងអាចនឹងមានបកថ្មីតែលោកព្រមានពីការបែកបាក់ស្លាប់រវាងស្លាប់ពីររបស់លោកកឹមសុខានិងលោកសំរងស៊ីសម្រាប់លោកអែមសវណ្ណរាយល់ឃើញថាលោកកឹមសុខានឹងមិនអាចប្រើទណ្ឌកម្មរបស់សហភាពអឺរ៉ុបដើម្បីយកប្រៀបលើបកកណ្ដាលអំណាចបានទេតែយ៉ាងណាលោកថានេះគ្រាន់តែជាទណ្ឌកម្មដំបូងប៉ុណ្ណោះនៅពេលសួរថាតើមានបកប្រឆាំងធំពីរទេនៅថ្ងៃខាងមុខបកណាជាជំរឿនរបស់អ្នកបោះឆ្នោតលោកមើលឃើញថាក្រុមលោកសំរងស៊ីនៅតែមានប្រជាប្រិយភាពខ្លាំងជាងគេដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់ការបកស្រាយរបស់អ្នកវិភាគអែមសវណ្ណរាតាមរយៈការចោទសួររបស់នាងខ្ញុំដូចតទៅតើតើមួយនឹងស្ថានភាពយោបាយនឹងការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបហើយម្សិលមិញនេះគឺសម្រាប់ដកការអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាអញ្ចឹងខ្ញុំមានប្រធានបទមួយតាក់ទងជាមួយនឹងលទ្ធផល EBA ថាតើនឹងមានដំណោះស្រាយសម្រាប់លោកកឹមសុខាហើយនឹងសម្រាប់ហ៊ុនសែននឹងយ៉ាងណានោះហើយតើ CNOP ទំនងរស់ឡើងវិញដែរឬទេជាសំណួរដំបូងនោះគឺចង់សួរលោកគ្រូថាតើបានប្រយាយអ្វីខ្លះទៅសម្រាប់សហភាពអឺរ៉ុបនៅក្នុងការដក EBA ត្រឹមតែ 20% ពីកម្ពុជាចា៎តើសម្រាប់ដក EBA រស់សហគមន៍អឺរ៉ុបកាលពីថ្ងៃទី12កុម្ភៈសំមិញហ្នឹងគឺទស្សនៈទី1គឺចង់ឲ្យរដ្ឋាភិបាលកម្ពុជាងាកមករកចំពោះប្រជាធិបតេយ្យនិងបើកលំហសេរីភាពខាងសិទ្ធិមនុស្សនិងសិទ្ធិនយោបាយឡើងវិញហើយប្រសិនបើឱកាសនេះវាទុកឲ្យកម្ពុជារហូតដល់ខែ8បានគេយកពុនណាទៅ3គេយក 20% ប៉ុន្តែបើកម្ពុជាដូរជំហរនឹងតាន់ខ្ញុំគិតថាស្ថានភាពឲ្យវិញមិនធ្ងន់ធ្ងរទេក៏ប៉ុន្តែបើសិនបើការយកត្រឹមតែជំហរនេះមិនគេហៅថាមិនកែឬក៏មិនឆ្លើយតបទៅនឹងការលើកឡើងរបស់សង្គមប្រទេសអរុបខ្ញុំគិតថានឹងអាចមានវិធានការផ្សេងទៀតក្រៅពីគណៈកម្មការហើយឬក៏យន្តការនេះវាមិនអាចជំរុញឲ្យគេហៅថាគណៈបកប្រឆាំងលោកកឹមសុខាឬក៏លោកសំជីនឹងមានវត្តមាននៅក្នុងនយោបាយក្នុងពេលអនាគតខ្លីទេទី1ទី2វាអាចជំរុញឲ្យគណៈបកថ្មីមួយកើតឡើងក្រៅពីគណៈបកសង្គ្រោះជាតិដែលថារូបភាពគណៈបកចាស់វាអាចអត់មានទេព្រោះអរ៉ុបមានវិធានការដូចជាមិនជាធ្ងន់ធ្ងរឬក៏លំបាកតាមទាំងខាងទេនុកទូអាកាសឲ្យកម្ពុជានឹងចូលជើងដែរបាទខ្លាំងនឹងអញ្ចឹងចំពោះបច្ចុប្បន្នគណៈបកកណ្ដាលអំណាចពុំទាន់មានគេហៅថាអេរីយ៉ាបតប្រែប្រួលឬក៏ឆ្លោតសោតទៅនឹងសង្គមរំដៅឡើយទេបាទអញ្ចឹងមានន័យថារយៈពេល6ខែរហូតដល់ខែ8ថាតើទំនួលនៃការដក EBA នឹងអាចនឹងប្រែប្រួលចំហរឹងរូសរបស់ខាងបកកណ្ដាលដែរទេលោកគ្រូតែខ្ញុំគិតថាមាននៅក្នុងស្ថានភាពអ្វីដែលសង្គមរំលឹកឡើងបច្ចុប្បន្ននេះដែលតែដកអត្រាគូពន្ធ1 1 billion euro នេះឬជា1000លានដុល្លារហ្នឹងគឺมันជំរុញឲ្យរដ្ឋាភិបាលកម្ពុជាមានការប្រែប្រួលឬការឆ្លើយតបទៅនឹងសហគមន៍រំទាំងអស់អ្វីដែលស្នើឡើងតកាលពីមុនកាលពីថ្ងៃទី12ខែ12ឆ្នាំ2019ទាំងក្រុងគេបាទគឺស្ថានភាពនេះគឺគណៈបកការអំណាចមាននឹងថាភាពសុខចិត្តក្នុងការទទួលយកលក្ខខណ្ឌនេះល្អប្រសើរជាងបាទចាចាចំណាយ 20% ដែល EBA សម្រាប់តការអនុគ្រោះពន្ធនេះតើវាអាចនឹងមានដំណោះស្រាយនយោបាយសម្រាប់លោកកឹមសុខាដែរកំពុងស្ថិតនៅក្នុងសវនកម្មដេញដោលហើយបាក់ CNP នឹងមានរូបរាងយ៉ាងណាទៅលោកគ្រូចរន្តនេះវាមិនជំរុញឲ្យមានគេហៅថាគណៈបក CNP រស់ឡើងវិញទេវាអាចធ្វើឲ្យពេលវេលានៃការអូវឡាយកាន់តែគេហៅថា
ាន់តែយូរកាន់តែល្អសម្រាប់គណៈបកកាន់តែមានអត្ថប្រយោជន៍សម្រាប់គណៈបកកណ្ដាលណាដើម្បីមានការបន្សោយកម្លាំងគណៈបកប្រឆាំងឬគណៈបកប្រើរដ្ឋាភិបាលបាទចាលោកគ្រូលោកគ្រូបានលើកឡើងខាងដើមថាអាចនឹងមានបកប្រឆាំងធំពីរកើតឡើងអីចឹងទៅហើយអាចទំនងថាបកមួយដឹកនាំដោយលោកកឹមសុខាបកមួយទៀតដឹកនាំដោយអ្នកនយោបាយជើងចាំរូបគឺលោកសំរងស៊ីឬក៏ថ្នាក់ដឹកនាំកម្ពុជាណាមួយរូបចឹងទៅតើក្រុមដំណោះស្រាយនេះអាចនិយាយថាជានយោបាយបំបីបាក់ដោយជោគជ័យមួយដែរឬទេលោកគ្រូបើសិនបើរូបភាពនឹងចេញទៅវាជាការរូបភាពចេញគណៈបកប្រឆាំងចេញកាបៃខេជា2ជា3ជា4ជា5នេះវាជាភាពខ្លាំងរបស់គណៈបកកណ្ដាលជាយុទ្ធសាស្ត្រជោគជ័យក៏ប៉ុន្តែយើងសួរវិញថាតើគណៈបកប្រឆាំងនឹងប្រមឬក៏អនុវត្តតាមដំណើរការឬក៏ការរៀបចំការគូសវាសការយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលបានកម្រិតណានោះជាហេតុផលមួយដែលយើងគួរពិចារណាទៅវិញថាប្រមឬប្រមតាមពិតទៅគណៈបកប្រឆាំងវាទន់ខ្សោយហើយទៅហើយទន់ខ្សោយយូរហើយហើយឈានទៅរកការប្រឆាំងច្រើនណាស់ប៉ុន្តែភាពអត់មុតតស៊ូដើម្បីរក្សានៅវិជ្ជាប្រិយភាពនយោបាយបកប្រឆាំងនោះគឺត្រូវអត់ធ្មត់ទាំងហើយបានជាការអូវឡាយពេលវេលាយូរសម្រាប់ការបានកាន់តែយូរកាន់តែល្អសម្រាប់គណៈបកកណ្ដាលអំណាចចឹងហើយដែលធ្វើឲ្យជំរុញឲ្យបកប្រឆាំងហ្នឹងអាចពិបាកនឹងឈានទៅរកការបែកបាក់ដែរពីព្រោះគណៈឈានទៅការបែកឬក៏បកកាត់បាក់ថ្មីវិជ្ជាប្រិយភាពរបស់ខ្លួនហ្នឹងអាចថមថយជំនាញមេរៀនប្រវត្តិសាស្ត្រពីអតីតកាលដូចជាគណៈបកហ្វុនពេជ្រកន្លងមកបានបង្ហាញច្បាស់អំពីលទ្ធផលនៅថ្ងៃអនាគតនឹងចឹងហើយក៏ធ្វើឲ្យបកប្រឆាំងនឹងពិបាកនឹងងាកចេញដែរបាទចាលោកគ្រូគឺឃើញថាបច្ចុប្បន្ននេះក្រុមគណៈបកប្រឆាំងទូយ៉ាងដូចជាលោកសំរងស៊ីនិងថ្នាក់ដឹកនាំកំពូលផ្សេងៗទៀតគាត់កំពុងតែនិរទេសខ្លួននៅក្រៅប្រទេសតែលទ្ធផល EBA នេះអាចនឹងមានដំណោះស្រាយនៅក្នុងការទាញស្លាប់លោកកឹមសុខាចេញពីស្លាប់លោកសំរងស៊ីហើយក្រុមប្រឆាំងនៅក្រៅប្រទេសនោះអាចចូលកម្ពុជាវិញបានទេការសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបការពីរងាថ្ងៃទី12កុម្ភៈចាំមិនជាអតិលហេកោឬក៏ជាកត្តាជំរុញឲ្យគណៈបកប្រឆាំងលោកកឹមសុខានឹងចេញក្រៅឃុំឬក៏មានសិទ្ធិយុបាយនឹងជំរុញឲ្យលោកសំស៊ីមានវត្តមាននៅក្នុងឆាកយុបាយឡើងវិញទេវាជាចំណុចមួយធូរស្រាលដែលរដ្ឋាភិបាលអាចទប់ស្កាត់បានបញ្ហានេះមិនជាបញ្ហាឧបសគ្គធ្ងន់ទេអញ្ចឹងជាមិនមែនជាតែតាកម្រិតឬក៏ទម្ងន់សង្កត់សម្ពាធដែលធ្វើឲ្យប៉ះរដ្ឋាភិបាលនឹងងាកឬក៏ឆ្លើយតបទៅតាមសហគមន៍របស់បានយ៉ាងស្រងទេអញ្ចឹងពុំមានបាតផលវិជ្ជមានសម្រាប់បកប្រឆាំងទេបាទចាំលោកគ្រូសុំមួយសំណួរទៀតប្រសិនបើស្លាប់របស់លោកកឹមសុខានិងស្លាប់របស់លោកសំរងស៊ីបែកបាក់គ្នាហើយអាចមាននឹងការបង្កើតគណៈបកថ្មីកើតឡើងប្រឆាំងធំពីរអីចឹងទៅលោកគ្រូតើតើជំហររបស់ប្រជាពលរដ្ឋដែលមានឆន្ទៈមោះមុតកថាដើម្បីប្រជាធិបតេយ្យនៅក្នុងគោលការណ៍របស់ CNOP ហ្នឹងតើគាត់នឹងមានទស្សនៈយ៉ាងណាទៅលោកគ្រូទស្សនៈគឺពលរដ្ឋនៅតែគ្រប់គ្រងនៅតែចង់បានអ្នកគេហៅថាអ្នកនយោបាយដែលបំរើផលប្រយោជន៍ដែលឆ្លើយតបទៅនឹងកង្វះខាតរបស់គណៈបកកណ្ដាលណាចដែលមិនអាចជួបបានហើយប្រសិនបើអ្នកនយោបាយបកប្រឆាំងពីរនឹងបែកគ្នាហើយយើងមើលទស្សនវិជ្ជាទៅលើកម្លាំងនៅក្នុងស្រុកនិងក្រៅស្រុកនៅក្រៅស្រុកទស្សនវិជ្ជាខាងគណៈបកខាងអ្នកនយោបាយបកប្រឆាំងខាងលោកសំជីនឹងមានទំនន់មានឥទ្ធិពលជាងទី1ទី2មកនៅក្នុងស្រុកឥទ្ធិពលលោកកឹមសុខានឹងក៏បន្តនឹងគេហៅថាគៀបគ្របសង្កត់ទៅលើអតីតគណៈបកសំជីចាស់ដែរចឹងហើយដែលធ្វើឲ្យបកពីរហ្នឹងអ្នកនយោបាយនិងបកប្រឆាំងទាំងពីរហ្នឹងនៅតែរក្សាចំណោទដូចគ្នាមិនអាចជំរុញឬក៏ងាកទៅរករឿងរៀងខ្លួនណាទេចំណុចមួយទៀតគឺផ្ទៃក្នុងរបស់គណៈបព
ចាំងពុំទាន់មានគេហៅថាឧបសគ្គធំដែលឈានទៅរកការបែកបាក់ទេអញ្ចឹងប៉ាប្រចាំងនៅតែរក្សាចម្ពោះនឹងលោកលឿនទៅថ្ងៃអនាគតមិនទាន់មានកាលកំណត់បច្ឆេទថាអាចឈានទៅដល់ការផ្ទុះឬក៏បែកចេញទៅពីគឺគេ3មិនទាន់មានច្រើនទេបាទចាចាអញ្ចឹងលោកគ្រូតើឆ្នាំ2020អាចជាដំណោះស្រាយនយោបាយកម្ពុជាដែរឬទេបើយើងគិតឆ្នាំ2020នេះឆ្នាំនេះវាអត់មានចរន្តអីខ្លាំងក្រៅពីស្ថានភាពអ៊ីបេនឹងទេហើយនឹងចរន្តគេហៅថាខាងក្រៅដូចជាច្បាប់ប្រជាធិបតេយ្យដែលព្រៀងដោយសភាអាមេរិកហើយដែលឆ្លងប្រតិភពហ្នឹងក៏អត់ទាន់មានទំនុនដែលជំរុញឲ្យបកកណ្ដាលអំណាចហ្នឹងងាកមករកការគិតចារណារឿងលំហសេរីភាពហ្នឹងឡើងវិញដែរហើយវាពាក់ព័ន្ធបច្ចុប្បន្នបកប្រឆាំងហ្នឹងគឺពឹងផ្អែកទាំងស្រុងទៅលើកម្លាំងឬក៏ចរន្តដែលអន្តរជាតិហ្នឹងតម្រង់ទិសមកគណៈបកកណ្ដាលអំណាចទាំងស្រុងគណៈបកប្រឆាំងអត់អាចដើរតួអង្គឬក៏ទួលទីផ្ទាល់ដារិចទៅចរចាឬក៏មានតម្លៃសម្រាប់ការចរចាជាមួយគណៈបកកណ្ដាលអំណាចទេបាទចាចាអរគុណច្រើនលោកគ្រូ